បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានក៏មានមុខម្ហូបមួយមុខទៀតដែរហើយបងប្អូនមកបង្ហាញបងប្អូននៅថ្ងៃនេះគឺយើងមកដុតមាន់គោកាជាមួយនឹងទំពាំងបងប្អូនបងប្អូនធ្លាប់តែឮមាន់ដុតគោកាជាមួយនឹងតយងចេកឬជាមួយនឹងស្ពៃក្តោបអីចឹងណាបងប្អូនឥឡូវនេះក៏យើងទៅចាប់ផ្ដើមទៅរកជីកទំពាំងយើងបងប្អូន ហើយនឹងហើយបងប្អូនខ្ញុំសូមបញ្ជាក់ទំពាំងដែលខ្ញុំដាក់ដុតជាមួយនេះគឺខ្ញុំប្រើទំពាំងផ្អែមបងប្អូនដែលបានដាំខ្លួនឯងនឹងបើសិនជាបងប្អូនប្រើទំពាំងហាងយើងនឹងអាទំពាំងអាស័យហាងយើងបងប្អូនអាចនឹងស្រស់វាសិនទៅចាំបងប្អូនយកមកដុតណាបងប្អូនព្រោះអាចនឹងវាខ្លាចហាង តែបើខ្ញុំប្រើអាទំពាំងដែលយើងដាំគេហៅទំពាំងផ្អែមនេះវាមិនមានជាតិហាងទេបងប្អូនអើយ ហើយនេះបងប្អូនក៏យើងមកជីកទំពាំងយើងនឹងក៏បាន2 3គល់ក៏យើងមិនដាក់ច្រើនដែរបងអូនពូទំពាំងនេះក៏វាដោះមកក៏មិនសូវជាច្រើនបានដែរព្រោះយាយគាត់ទៅទឹមទៅជីកចឹងណាបងប្អូនហើយនេះក៏យើងជីករួចរាល់ហើយក៏យើងមកកាត់ស្គាល់លក្រីយើងបងអូននេះគាត់លក្រីក៏តងលពៅតងអីក៏នៅល្អតែម្ដងបងប្អូនអើយនេះគឺលាស់ថ្ងៃណាមួយគឺស្លមកជូរតងលពៅនឹងម្ដងជាមើល បើមានខ្យងស្រែទៀតដាក់ជាមួយនឹងតងលពៅក៏ប្រកាសជាឆ្ងាញ់ទៀតហើយបងអូនគឺលាស់ល្អតែហ្មងគឺតងលពៅនេះហើយនៅបងអូនក៏យើងកាត់កលក្រីយើងក៏បាន2 3កលហើយនៅបងប្អូនដែលគ្រឿងផ្សំយើងដែលយើងទុកដុតនឹងបងអូនគឺមានទំពាំងយើងនេះក៏មន់យើងក៏បានធ្វើរួចរាល់ហើយក៏ខ្ញុំមិនបានជាថតនៃសកម្មភាពនៃការបោចមន់ធ្វើមន់នឹងទេ ព្រោះមន់នេះជាមន់ស្រែទេបងប្អូនគឺមន់ចិញ្ចឹមខ្លួនឯងហ្នឹងហើយណាមួយក៏មិនបានថតនៃសកម្មភាពនៃថាធ្វើមន់ធ្វើអីហ្នឹងទេព្រោះវីដេអូយើងនេះក៏រៀងវែងដែរអញ្ចឹងហើយក៏មិនថតទេអាកន្លែងសកម្មភាពខ្លះអញ្ចឹងក៏កាត់កាត់អញ្ចឹងទៅណាបងប្អូនហើយនេះបងប្អូនក៏មើលទេសភាពនៃវាលស្រែវាលស្រាវឲ្យខៀវស្រងាត់តែម្ដងបងប្អូន ហើយឥឡូវនេះក៏យើងមកកាត់កលលក្រីហាន់ម្ដេងហាន់អីយើងនឹងបងប្អូនដើម្បីយើងដាក់នៅទ្របបាតពីក្រោមមន់ហើយយើងនឹងប្រឡាក់នឹងញុកចូលគូតមន់ខ្លះចឹងណាបងប្អូនហើយនេះម្ដេងយើងក៏ហាន់ចំណិតចំណិតចឹងមកហើយក៏មានស្លឹកក្រូចស្លឹកអីចឹងណាបងប្អូនដែលយើងដាក់ឲ្យវាឈ្ងុយឲ្យវាឆ្ងាញ់កុំឲ្យវាមានជាតិក្លិនអីចឹងណាបងប្អូននេះក៏យើងរោយអំបិលពីក្រោមខ្លះដើម្បីទ្រប ហើយក៏យើងដាក់កលស្លឹកគ្រៃយើងនេះចូលមកទ្របវាពីក្រោមហ្នឹងក៏ដាក់ម្ដេងយើងដាក់ចឹងមកបងអូនទ្របវាខ្លះចឹងមកហើយយើងក៏មកហាន់ទំពាំងយើងរៀងចំណិតចំណិតសម្រាប់យើងដាក់ដុតជាមួយនឹងមាន់ហ្នឹងបងអូនហ្នឹងហើយបងប្អូនដូចខ្ញុំថាអញ្ចឹងបើសិនជាបងប្អូននេះចង់ធ្វើមុខម្ហូបដែលដុតមាន់នេះដូចខ្ញុំអញ្ចឹងបងប្អូនអាចក៏ធ្វើហូបបានព្រោះបងប្អូនធ្លាប់តែឮគេថាដុតមាន់គោកាតយងចេកស្ពៃក្តោបមិនដែលឮគេដុតទំពាំងទេហ្នឹងហើយបងប្អូនអាចក៏សាកធ្វើតាមខ្ញុំបាន តែបើបងប្អូននេះប្រើទំពាំងអាស័យហាងយើងហ្នឹងបងប្អូនអាចនឹងស្រស់វាសិនទៅខ្លាចវាហាងព្រោះទំពាំងនេះជាទំពាំងខ្ញុំធ្វើនេះជាទំពាំងផ្អែមទេវាមិនមានជាតិហាងអីទេបងប្អូនហេឥឡូវនេះក៏យើងមកប្រឡាក់មន់យើងជាមួយរ៉ូឌីនិងប្រេងខ្យងអវាមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់អញ្ចឹងទៀតណាបងប្អូននេះក៏យើងលាបវាអញ្ចឹងមកដាក់អាកុលលក្រីស្លឹកក្រូចអីញាត់ឲ្យចូលក្នុងគូតវាខ្លះទៅបងប្អូននេះក៏យើងដាក់អញ្ចឹងមក ហើយនេះក៏កាច់ស្លាបកាច់ជើងវាញុកចូលទៅក្នុងគូតហើយនេះបត់កវាគ្រឿងក្នុងក៏ឆ្លៀតធ្លាក់ទៀតចឹងណាបងអូននេះយើងក៏បត់កបត់ឆ្លាបវាចឹងមកក៏ដាក់ចូលទៅក្នុងឆ្នាំងបើមិនបត់ចឹងទេដាក់ចូលឆ្នាំងមិនចង់ចូលទេបងអូននេះក៏ឆ្នាំងនេះក៏វារៀងរាក់បន្តិចដែរក៏ខ្ញុំដាក់ទៅវាចង់ស្ទើទៀតបិទការ៉បនេះក៏ដាក់ផ្អៀងមន់ចឹងមកបានបិទចិត្តហើយឥឡូវក៏យើងដាក់ចូលឆ្នាំងហើយមន់យើងក៏មកដាក់ទំពាំងយើងពីលើម្ដងបងអូននេះ យើងមកដាក់ទំពាំងយើងគៀនគៀនចឹងមកហើយទំពាំងនេះគឺជាទំពាំងផ្អែមណាបងប្អូនឆ្ងាញ់តែម្ដងក៏យើងដាក់គោកានេះចូលនៅក្នុងនឹងទៀតអាជាតិគោកាជាមួយនឹងទំពាំងនឹងក៏ឆ្ងាញ់តែម្ដងបងអូនហើយឥឡូវនេះក៏យើងបានរៀបចំឲ្យរួចរាល់ហើយក៏យើងមកដាក់លើភ្លើងម្ដងបងអូននេះមកដាក់លើភ្លើងភ្លើងយើងក៏វារៀងកោសដែរខ្លាំងហើយនេះដាក់លើភ្លើងហើយយើងក៏ចាប់ផ្ដើមចាក់គោកាយើងចូលកោះឬក៏តភុចតែម្ដងបងអូនតែកន្លែងហ្នឹងមិនបានបើកសលេងទេបងអូនអើយបើយើងបើកសលេងឲ្យបងអូនឮមិនសូទៀតទេ នេះបងអូនឥឡូវក៏យើងចាក់កូកាមន់យើងនេះហើយក៏យើងមកធ្វើទឹកជ្រលក់យើងម្ដងបងប្អូនហើយទឹកជ្រលក់នេះដែរក៏ខ្ញុំមិនបានជាធ្វើទឹកត្រីកោះកុងឬទឹកត្រីផ្អែមអីទេគឺខ្ញុំមកធ្វើទឹកត្រីអំពិលទុំណាបងប្អូនបងប្អូនក៏គាត់ថានិយាយទៅបើបងប្អូនអាស្រ័យទៅលើបងប្អូនចូលចិត្តនៃការទឹកជ្រលក់បងប្អូនចង់ធ្វើអាទឹកត្រីកោះកុងនឹងក៏បានទឹកត្រីផ្អែមក៏បានតែខ្ញុំធ្វើនេះទឹកត្រីអំពិលទុំដោយសារជាងធ្វើអារសជាតិជូរជូរហឹលហឹលផ្អែមផ្អែមនឹងជាមួយអាទំពាំងផ្អែមនឹងក៏វាឆ្ងាញ់អញ្ចឹងហើយខ្ញុំក៏មកធ្វើទឹកត្រីអំពិលទុំទៅបងប្អូនហ្នឹងហើយហើយនេះយើងក៏មកហាន់ខ្ទឹមក្រហមយើងក៏ដាក់ម្ទេសយើងចូលចឹងហើយយើងដាក់ខ្ទឹមសឲ្យវាឈ្ងុយថែមទៀតចឹងណាបងប្អូននេះយើងមកហាន់វាដំវាពឹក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 វាអញ្ចឹងមកច្រាំវាជិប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 ឲ្យវាបែកចឹងមកហើយនឹងដាក់ឲ្យវាឈ្ងុយនៅក្នុងទឹកជ្រលក់យើងកាន់តែឈ្ងុយឆ្ងាញ់ទៀតចឹងណាបងប្អូននេះគឺយើងហាន់វាចឹងមកបងប្អូនហើយហាន់វាហើយក៏យើងកូកូវាបន្តិចមកយើងដាក់ស្ករប៊ីចេងយើងចូលនេះបងប្អូនដាក់ស្ករប៊ីចេងតិចមកក៏ទៅតាមរសជាតិដែលបងប្អូនបើសិនជានេះបងប្អូនដាក់ទៅតាមចំណូលចំណងបងប្អូនទៅហ្នឹងហើយហើយយើងដាក់កោវៈកោវៈឥឡូវជាពិសេសនេះអាពិលទុំយើងនេះបងប្អូនខ្ញុំបានត្រាំវាយកជាតិខ្ញុំមិនបានដាក់ទាំងគ្រាប់ទេខ្ញុំក៏ត្រាំវាឲ្យវាចេញជាតិហើយដាក់ទឹកអំពិលទុំនឹងបងប្អូននេះក៏យើងដាក់វាមកកូកូមើលទៅក៏រៀងតំណងណាបងប្អូនណាបងប្អូនមើលទៅនេះគឺត្រូវចាប់ចិត្តចាប់មាត់តែម្ដងបងប្អូនហេឥឡូវទឹកជ្រលក់យើងក៏បានរួចរាល់ហើយក៏លេចមកមើលមន់យើងនេះក៏វារៀងយូរជាងដែរហើយបងប្អូនក៏ជិត1ម៉ោងដែរហើយយើងមកបើកមើលនេះក៏បានឆ្អិនតែម្ដងបងប្អូនអើយនេះឲ្យឡើងក្រហមងើអាកូកានឹងក៏ចង់ខ្លោចពីក្រោមតិចទៀតបងអូនតែមិនខ្លោចដល់សាច់មន់យើងទេគឺខ្លោចតែក្រោមក្រោមនឹងឯងបងអូននេះអូគឺឈ្ងុយលប់តែម្ដងបើកចេញមកពីឆ្នាំងបងប្អូនអើយនេះគឺដល់កក៏ចាប់ក្តៅផងអីផងចាប់រកកន្លែងចាប់មិនឃើញអាមានការ៉ាប់ចាប់ហើយហ្នឹងណានេះបងប្អូនក៏យើងចាប់ដាក់លើកញ្ច្រែងយើងចឹងមកក៏គ្រឿងក្នុងក៏មានអីក៏មានពោះវៀននៅហ្នឹងហើយនេះយើងក៏ចាប់ទំពាំងយើងចេញនឹងមកក៏ដាក់ដែរទំពាំងនេះឆ្ងាញ់ណាស់បងអូនអើយតែតោះតែហូបអាពេលហូបនឹងក្តៅបន្តិចនេះបងអូនតោះយើងក៏មកភ្លក់មកហូបកុំអោយបងប្អូនថាយីមិនដែលឮគេដុតទំពាំងមន់ជាមួយកូកាតិចដុតហើយក៏មិនហូបនេះមកហូបឲ្យបងប្អូនមើលកុំអោយថាចេះតែថានេះក៏កាច់ភ្លឺមួយបងអូនហើយនឹងបងប្អូនក៏មើលទេសភាពវាលស្រែវាលស្រូវខាងក្រោយខ្នងខ្ញុំក៏ខៀវស្រងាត់តែម្ដងបងប្អូនក៏ធ្វើឲ្យមកដើរមកចុះហូបនៅក្នុងស្រែនឹងតែម្ដងទៅហើយនឹងឲ្យបងប្អូននេះមើលតែមាត់ទៅគឺឆ្ងាញ់ធ្វើដៃអូឆ្ងាញ់អើយគឺឆ្ងាញ់ហើយនេះបងប្អូនគឺសាច់មាន់យើងនេះក៏មាន់ស្រែទៀតគឺត្រូវចាប់មាត់ជីបជីបតែម្ដងបងប្អូនអូមើលមាត់នោះគឺមាត់មើលទៅក៏ដឹងជាឆ្ងាញ់ហើយបងប្អូននេះបើបងប្អូនក៏មើលខ្ញុំហើយក៏ស្រក់ទឹកមាត់ក៏ចង់ធ្វើហូបតាមអីក៏អាចធ្វើហូបបានបងប្អូនហ្នឹងហើយអាចហូបបានដែលដឹងថាបងប្អូនធ្លាប់តែលឺគេដុតគោកាទៅយោងជែកស្ពៃក្តោមិនដែលលឺគេដុតទំពាំងក៏សាកធ្វើដូចខ្ញុំទៅបងអូនមិនពិបាកទេក៏ដូចដុតទៅយោងជែកក៏ដូចដុតនឹងជាមួយផ្ទៃក្តោបដូចគ្រាន់ដូចតែគ្នាទេបងប្អូនគ្រាន់តែយើងដាក់នេះទំពាំងអញ្ចឹងណាបងប្អូនហ្នឹងហើយនេះមើលមាត់ទៅចាប់មាត់ជីបជីបតែម្ដងនេះដាក់ទំពាំងនេះមួយមើលទោះតែមាន់វាក្តៅតិចបងអូនអើយក៏ទឹមលើកពីភ្លើងអញ្ចឹងក៏ហូបទៅវារលាកដៃរលាកមាត់ក៏ហូបមិនបានពេញមាត់ដែរបងអូនហើយហ្នឹងហើយបងប្អូនក៏វីដេអូយើងក៏មិនមានអីជាច្រើនទៀតដែរហ្នឹងហើយបងប្អូនគឺវីដេអូយើងក៏មានតែត្រឹមប៉ុណ្្នឹងឯងព្រោះវីដេអូយើងក៏រៀងវែងដែរហើយហ្នឹងហើយអរគុណបងប្អូនទុកជាមុនសម្រាប់ការចូលចិត្តនៃវីដេអូខ្ញុំនេះបាទតាំងទស្សនាតាំងពីដើមរហូតមកដល់ចប់អរគុណបងប្អូនសូមជូនពរបងប្អូនសុខសប្បាយសុខស៊ីទទួលមានបានទាំងអស់គ្នាអរគុណជម្រាបលាបាយបាយបងប្អូនទាំងអស់គ្នា។